ខ្ញុំជំរាបសួរណាខ្ញុំនាងខ្ញុំនេះឈ្មោះច្រាំងសុកវ៉ាន់ជាស្រីមេម៉ាយមានកូនក្នុងបន្ទុក 6នាក់ខ្ញុំជាស្រីមេម៉ាយក្រីក្រមានកូនច្រើនមែនប៉ុន្តែខ្ញុំនឹងចេះជំរុញកូនឲ្យទៅរៀនទាំងប្រុសទាំងស្រីនឹងមិនទុកកម្លាំងកូនប្រើប្រាស់ទេចំនួនមុននឹងគេថាទុកកូនស្រីទៅក៏ចង់ឲ្យរៀនច្រើនពេករៀនតែមកចេះអីបានណា ប៉ុន្តែចិត្តខ្ញុំមិនចឹងទេចិត្តខ្ញុំនេះចង់ជំរុញកូនប្រុសកូនស្រីទាំងអស់គ្នានឹងឲ្យទៅរៀនបានចេះដឹងខ្ពង់ខ្ពស់ដល់ទៅមុននឹងប្រឡងបញ្ចប់ថ្នាក់ទី12នេះកូនខ្ញុំនឹងហើយនឹងខ្លួនខ្ញុំនឹងគិតបារម្ភភ័យណាថាមិនអាចមានលទ្ធភាពឲ្យកូនរៀនបន្តទៅទៀតទេដល់អញ្ចឹងទៅក៏បានអង្គការខេបនេះជាប់ឈ្មោះកូនខ្ញុំនេះឬទៅចូលរៀននេះបានអង្គការខេបនេះបានឲ្យជួយរៀន ថ្នាក់ទី12ប្រចប់មកក្នុងសកលវិទ្យាល័យកំពង់ចាមនេះក៏បានត្រេកអរហើយកូនខ្ញុំនឹងក៏ឲ្យខំរៀនឲ្យបានលេខល្អឲ្យបានរកការងារធ្វើទៅមុខទៀត